បាទជម្រាបសួរទៅដល់ពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទថ្ងៃនេះគឺយើងមករៀនផ្លាយបន្តិចបាទគឺដោយសារតែថ្ងៃនេះគឺពលមានស្តុកiPhone XS Max បាទដែលជាផលិតផលមកពីប្រទេសអាមេរិកដែលមានទំហំ60អ៊ុនជីបាទជាមួយនឹងម៉ាស៊ីនស្នំសេនបាទ 200 ដុល្លារអត់មានឡើងតាមស្តុកអីវ៉ាន់ដុំទេបាទហើយចំពោះតម្លៃបាទគឺត្រឹមតែ 470 ដុល្លារដល់ 570 ដុល្លារតែប៉ុណ្ណោះសម្រាប់XS Max បាទគឺពណ៌សនិងពណ៌ខ្មៅបាទពណ៌សពណ៌ខ្មៅត្រឹមតែ 430 ដុល្លារដល់ 530 ដុល្លារតែប៉ុណ្ណោះសម្រាប់ពណ៌សពណ៌ខ្មៅជាជូនណាបាទហើយចំពោះបងៗយើងអ្នកដែលគាត់ស្រឡាញ់ពណ៌មាសបាទពណ៌មាសគឺតម្លៃចាស់ដដែល បាទគឺត្រឹមតែ 530 ដុល្លារដល់ 560 ដុល្លារតែប៉ុណ្ណោះសម្រាប់iPhone XS Max ពណ៌ Gold បាទពណ៌ Gold សម្រាប់បងប្អូននារីៗរបស់យើងបាទគឺគាត់ពេញនិយមខ្លាំងមែនតើបាទហើយចំពោះបងប្អូនយើងក៏មិនណយដែរសម្រាប់ពណ៌ Gold នេះគឺអែនមែនតើហ្នឹងហើយហើយចំពោះបងប្អូនអ្នកដែលគាត់នៅតាមខេត្តបើសិនជាឆ្លាញ់បាទពេញចិត្តនៅ model នេះបាទកុំភ្លេច inbox ជុំเพจបាទឬមួយក៏តាក់តងបាទមកលេខដែលដាក់នៅលើ caption ខាងលើបាទគឺមានបួនប្រព័ន្ធបាទហើយចំពោះបងប្អូនយើងអ្នកដែលគាត់នៅទីក្រុងភ្នំពេញបាទបើសិនជាចង់មកមើលដល់កន្លែងផ្ទាល់តែម្ដងបាទគឺងាយស្រួលមែនតើគឺនៅលើបណ្ដាផ្លូវកម្ពុជាក្រៅខាងលេខស្ទឹងឯកជុំហាងកន្តា iCare តែម្ដងបាទហើយបងប្អូនអ្នកដែលគាត់ខ្វះថវិកាអាចធ្វើការបរិមលរួមបាទជាមួយនឹង model នេះបាទក៏ជូនស្តុកច្រើនដូចគ្នាដែរបាទនេះណាគឺស្អាតផ្លឹងផ្លឹងតែម្ដងអត់មានស្នាមឆ្កូតស្នាមប្រពិតស្នាមពណ៌កលិកកលាអីត្រង់ណាទេបាទហើយចំពោះតម្លៃវិញគឺកាន់តែអែបដូចគ្នាត្រឹមតែ 210 ដុល្លារដល់ 240 ដុល្លារតែប៉ុណ្ណោះសម្រាប់iPad Air 2 មកដឹកសំណងសិន បាទមកពីអាមេរិកតែម្ដងបាទហើយចំពោះគុណភាពវិញគឺតានាជូនរយៈពេល1ខែប្រើមិនធូរគឺបូនដងម៉ាស៊ីនថ្មីតែម្ដងហើយសម្រាប់ iPad នេះគឺមានពីរពណ៌សម្រាប់បងប្អូនជ្រើសរើសគឺមានពណ៌សហើយនិងពណ៌ខ្មៅបាទហើយចំពោះវីដេអូនេះគឺមានតែប៉ុណ្្នឹងទេបាទសង្ឃឹមថាអ្នកទាំងអស់គ្នានឹងជួយ like ជួយ share ឲ្យបានកាន់តែច្រើនហ្នឹងពីព្រោះអីបាទ share like ឲ្យបានកាន់តែច្រើនម្ដងហើយមានការបញ្ចុះតម្លៃជូនបាទបូករួមជាមួយនឹងការបញ្ចុះតម្លៃបាទមានការបញ្ចុះតម្លៃចុះជូនថែមទៀតអូខេសម្រាប់វីដេអូនេះគឺមានតែប៉ុណ្្នឹងទេបាយបាយអ្នកទាំងអស់គ្នាជួយ like ជួយ share មួយប៉ុណ្ណា